ស្វគមករកពរមីកម្មសាណអាប់ដេតទូដេឈានដល់អាយុ41ឆ្នាំហើយសម្រាប់តារាសម្ដែងដ៏លេចធ្លោរបស់ហុងកុងណាន់ស៊ីវូដែលនាងទទួលបានរាជភិបជ័យខ្លាំងក្នុងអាជីពសម្ដែងក៏ប៉ុន្តែបានជួបជ័យលើជីវិតស្នេហាក្នុងរយៈពេលជាង6ឆ្នាំដែលនាងបែកបាក់មិត្តប្រុសនិងបារម្ភជីវិតបន្តខ្លួនមិនប្រពន្ធនឹងប្រោះណាម៉េន ថ្មីៗនេះជួររួមនៅក្នុងការបិទវិធី Ming Pau Weekly តារាស្រី Nancy Bu បានបង្ហើបពីអារម្មណ៍ផ្ទាល់ខ្លួនថាច្រើនឆ្នាំមកនេះនាងត្រូវបានបន្ទភ័យណែនាំឲ្យជួបមនុស្សប្រុសជាច្រើនអ្នកដើម្បីបង្កើតទំនាក់ទំនងក៏ប៉ុន្តែនាងតែងតែបដិសេធបន្តួមនិងមិនចង់ស្គាល់ព្រោះកថាជារឿងអត់ប្រយោជន៍ ជាមួយនេះដែរណាន់ស៊ីវូបានទទួលស្គាល់ថាសម្រាប់នាងការរកមិត្តប្រុសគឺពិតជាពិបាកជាងថត់កុនទៅទៀតព្រោះវាគឺជាការជ្រើសរើសឲ្យគូជីវិតលុះត្រាតែមានចិត្តដូចគ្នាហើយអាចទទួលយកទាំងចំណុចវិជ្ជមាននិងអវិជ្ជមានពិសេសគឺការយកជល់សំខាន់ជាងអ្វីទាំងអស់ហើយនេះស្នេហាយឺតបន្តិចក៏មិនធ្វើដែរព្រោះអតីតសារពេកពេកខ្លាចអាចធ្វើឲ្យយើងខော့ចិត្តជាថ្មី សម្ជាថាអតតកាលរបស់តារាសម្ដែង TVB Nancy Wu ធ្លាប់មានមិត្តប្រុសចំនួន5នាក់ដែលសព្វតែជាបុគ្គលល្បីល្បាញនៅក្នុងវិស័យសិល្បៈដែលមានដូចជាតារាចម្រៀង Dip Eng ដែលអ្នកទាំងពីរបានសេពគប់គ្នារយៈពេល2ឆ្នាំចំណងស្នេហ៍បញ្ចប់ដោយសារការខ្វែងគំនិតគ្នារីឯមិត្តប្រុសទី2គឺជាតារាសម្ដែង Kenneth Ma ដែលអ្នកទាំងពីរស្រឡាញ់គ្នារយៈពេល3ឆ្នាំបែកគ្នាដោយសារតៃអស់ចិត្តគ្នាខ្លួនបន្តមកគឺមិត្តប្រុសទី3គឺជាសហគ្រិនផ្នែកទីផ្សារផាត់សុំដែលអ្នកទាំងពីរតេតងគ្នារយៈពេល4ឆ្នាំ ហើយក៏ធ្លាប់មានកម្រងរៀបការជាមួយគ្នាត្រូវបែកបាក់គ្នាដោយសារតែភាពមិនចេះសំរងនិងអតីតបတ်ប្រុសទី4គឺជាតន្ត្រីករទូរីចាន់ដែលសិកគប់គ្នារយៈពេល1ឆ្នាំក៏ត្រូវបែកបាក់គ្នារាប់អានគ្នាຕົកជាមិត្តភ័ក្តិវិញរីអេមតប្រុសចុងក្រោយគឺជាតារាសម្ដែងរ ুকু ចាន់ដែលអ្នកទាំងពីរស្រឡាញ់គ្នាមួយឆ្នាំហើយទីបំផុតក៏ត្រូវចែកផ្លូវគ្នាចាត់ទុកជាអ្នករួមកាងីក្នុងវិថីសិល្បៈ ជាលើកមួយដ៏គួរឲ្យភ្ញាក់ផ្អើលក្នុងបណ្ដាញសង្គមក៏ដូចជាសង្គមសាឡាបៈថៃបន្តពីអ្នកគាំទ្រនិងតារាដาราជាច្រើនមានការចាប់អារម្មណ៍ទៅនឹងចំណងស្នេហ៍ចៃភ្លើនេះជាលើកទី2រវាងតារាសម្ដែង பிர េងកានារ៉ាន់រួមនឹងគេបានស្គាល់ថាជាអ្នកចង្វាត់នៅខ្នងរឿងបបីសនវិនិងតារាចម្រៀងតុងទូភីបន្តពីចំណងស្នេហ៍អនបណ្ដាញរយៈពេល10ឆ្នាំហើយចុងក្រោយនេះខាងស្រីបញ្ជាក់ច្បាស់ច្បាស់ថាការបែកបាក់របស់ពួកគេមិនមានជន្ទទី3ជ្រៀតជ្រែកឡើយគ្រប់យ៉ាងគឺដល់ចំណុចមួយដែលមិនអាចបន្តទៅមុខបាន បើតាមការបញ្ញត្តិអារម្មណ៍ពីសម័យខ្លួនតាំងពីពួកគេបាននិយាយថាដោយសារតែការមើលចិត្តគ្នាច្បាស់យូរនេះហើយទៅធ្វើឱ្យពួកគេมันអាចរួមដំណើរស្នាហាបន្តទៅមុខទៀតបានហើយនេះពួកគេមានតែសម្ដេចលែងដៃគ្នាត្រំនេះនិងបញ្ចាំដោយសន្តិវិធី នៅក្នុងនោះមានហេតុផលដ៏ធំមួយដែលធ្វើឲ្យអ្នកទាំងពីរបញ្ចប់ទំនាក់ទំនងគ្នាលើកនេះដោយសារតែពួកគេរវល់ការងារខ្លាំងរៀងរាល់ខ្លួនហើយជាធម្មតាប្រេងមុំីញឹកបំពេញការងារច្រើនតាំងពីប្រឡំរហូតដល់ប្រលប់គណៈមិត្តប្រុសដែលជាតារាជម្រៀងគឺមុំីញឹកចាប់ពីប្រលប់រហូតដល់យប់ជ្រៅហេតុនេះទៅធ្វើឲ្យអ្នកទាំងពីរមិនអាចបដូរសម្ព័ន្ធភាពពីស្នេហាទៅជាប្តីប្រពន្ធបានដោយសារត្រឹមតែជម្រើសចុងក្រោយគឺការចែកផ្លូវគ្នារៀងខ្លួននិងរាប់អានគ្នាជាមិត្តភក្តិ គររំលឹកថាការបាយបាក់របស់អ្នកទាំងពីរនៅក្នុងដំណាក់ការចុងក្រោយនេះគឺបានកាត់ឡើងតាំងពីខែមីនាកន្លងទៅក៏ប៉ុន្តែការបាយបាក់មានតែសម័យខ្លួនក្នុងក្រុមគ្រួសារទាំងសងខាងបានដឹងឮតែប៉ុណ្ណោះរីឯការបញ្ចប់ដែលធ្វើឲ្យអ្នកគមត្រូលនឹងមុតស្លបបផ្សេងទៀតបានដឹងឮគឺត្រឹមថ្ងៃម្សិលមិញតែប៉ុណ្ណោះនេះគឺជាការបាយបាក់គូស្នេហ៍គូទីពីរហើយសម្រាប់ទូសម្ដែងនៅក្នុងរឿងបបេសនាវីគណៈកន្លងទៅទូឯស្រីកញ្ញាបេឡារានីក៏បានជួបរឿងបាយបាក់ដែលមានដំណាក់ទំនងគ្នារយៈពេល9ឆ្នាំផងដែរ ទេសនិកជំនាញជាច្រើនពិសេសគឺអ្នកដែលចូលចិត្តធ្វើដំណើរទេសចរលំហែខ្លួនក្បែរតាមបណ្ដាខេត្តកាត់បន្ធូរស្ត្រេសជាប្រចាំរាល់ថ្ងៃចុងសប្តាហ៍ម្ដងៗតែឯតមានគម្រោងដំណើរកម្សាន្តជាច្រើនក៏ប៉ុន្តែមិនទាន់ដឹងថាមានកន្លែងថ្មីណាមួយដែលគួរទៅកម្សាន្តជាលក្ខណៈគ្រួសារឬមិត្តភ័ក្ដិនៅក្រុងកាញីជាដើម យ៉ាងណាមិញមកចាប់អារម្មណ៍ទៅនៅរីសតថ្មីស្រឡាងមួយរៃអារែងឬហៅថាអារែងខេមពីងដែលជាកន្លែងស្នាក់នៅបែបធម្មជាតិដែលមានជម្រើសច្រើនក្នុងការស្នាក់នៅនិងការកំសាន្តរួមជាមួយនឹងសកម្មភាពផ្សេងផ្សេងទៀតរូមមានការដើរកំសាន្តតាដងព្រៃដើរភ្នំជិះម៉ូតូកង់4ជិះកង់ឡើងភ្នំជិះក្បូន អមទុកាយៈតាមដងស្ទឹងក្នុងកំពិធីកីឡាជាច្រានមកទៀតអមជាមួយនឹងការរៀបចំឆ្នៃប្រដិទ្ធតែមួយគត់នៅទីនោះដែលមានលានចាស់ចាស់ត្រូវបានកែឆ្នៃឡើងវិញធ្វើជាបន្ទុំកែងឯកជនដល់ស៊ីវិល័យហូបផតជាមួយនឹងធម្មជាតិប្រៃភ្នំនិងស្ទឹងអរ៉ៃដល់ធំលង្វឹងលង្វៃជាពិសេសគឺប័ណ្ណពិសោធន៍ថ្មីមួយដែលយើងគូអោយសាកសម្មឲ្យបានសាកម្ដងនៅក្នុងមួយជីវិតគូបញ្ជាក់ផងដែរថារចនាប័ណ្ណថ្មីមិនធ្លាប់មានពីមុនមកនេះបានលេចជារូបរាងនៅក្នុងតំបន់ប្រៃធម្មជាតិដ៏ស្ងប់ស្ងាត់នៅក្នុងអូសៀនចិត្តជួភភ្នំក្រវ៉ាញ់ខាងត្បូងនៃខេត្តកោះកុង Hãy subscribe cho kênh Ghiền Mì Gõ Để không bỏ lỡ